Wow មើលនៅខាងក្រៅក្នុងខ្ញុំដើមដូងនេះខ្ទង់100ឆ្នាំបងប្អូនអាយុកាល100ឆ្នាំកម្ពស់មិនក្រោមពី40ម៉ែត្រទេកម្ពស់ដើមដូងនេះហើយឡៃខ្ញុំឈរថតនេះគេហៅថាភូមិសំណាញ់ភូមិភ្នំសំពៅស្រុកបាណន់ខេត្តបាត់ដំបងសួស្តីបងប្អូននេះគឺជាផ្លូវទៅភូមិសំណាញ់ហ្នឹងនៅជើងភ្នំសំពៅដែរខ្ញុំពិបាកនឹងប្រាប់ផ្លូវមែនតើដោយសារផ្លូវមានកលុកកលាតច្រើនអញ្ចឹងទៅបងប្អូនអាចសើចនៅក្នុង Google Map បានដាក់ភូមិសំណាញ់ទៅនៅជើងភ្នំសំពៅគឺបង្ហាញទីតាំងផ្លូវមកហើយនៅភូមិសំណាញ់នេះគឺសម្បូរទៅដោយដើមដូងច្រើនហើយខ្ញុំក៏ឧស្សាហ៍មកម្ដងម្កាលដែរប៉ុន្តែលើកនេះខ្ញុំក៏ថតបង្ហាញបងប្អូនខប់ប្រាំងផ្លែខប់ធម្មជាតិខប់នេះគេហៅថាមកខប់ប្រាំងខ្ញុំហៅមកខប់ប្រាំងនេះខ្លះហៅខប់ព្រៃបេះដើមមិញគេយកមិញ5ចេះ4-500ញ៉ាំទៅកុំមកបានញ៉ាំចេញស្ងោរកុំមកបានឧស្សាហ៍នៅស្រុកខ្ញុំអស់ហើយចានេះណាក្មេងៗស្រួលអត់តន់ស្គាល់ចេញនេះណាមានតាមភូមិខ្លះអត់សូវមានតាមភូមិខ្លះគឺអត់ហ្មងនេះហើយចេះស្នាប់មុខនៅពីក្មេងណាធ្លាប់បេះដាក់ស្ងោរលក់ណាចេះនឹងហើយចេះស្នាប់មុខអាហ្នឹងគេញ៉ាំស្ងោរក្តៅអញ្ចឹងទៅស្ងោរមិញនេះពេលញ៉ាំវាទៅនឹកឃើញដល់នៅក្មេងហើយខ្លះទៀតនឹងលឿងហើយក្មេងចំណត់ឡើយអត់ស្គាល់ចេះនេះទេចេះស្នាប់មុខដូចខ្ញុំនិយាយអញ្ចឹងអត់សូវមានឥឡូវពីមុនផ្ទះខ្ញុំសម្បូរតែឥឡូវអត់ប្រើភូមិខ្ញុំម្ដងគឺអត់មានហ្មងនៅដែនដើមឡាដើមដងច្រើននេះតែនេះគេហៅថាភូមិសំណាញ់ឃុំភ្នំសំពៅស្រុកបាណន់ខេត្តបាត់ដំបងបងប្អូនតែខ្ញុំមកដើរលេងខ្ញុំពឹងទៅលើ Google Map ទាំងអស់ខ្ញុំអត់បានទៅស្គាល់អីទេខ្ញុំពឹងលើ Google Map ទាំងអស់ហើយកន្លែងនេះគេអាសាមកថតរូបដោយសារមានដើមឡាហើយបើនិយាយពីដើមដូងវិញខ្ញុំសួរអីអ្នកលក់មិញតាំងពីជំនាន់យាយគាត់ហ្នឹងហើយគាត់ឥឡូវហ្នឹងក៏អាយុ60ហើយតែមកជំនាន់យាយគាត់ទៀតតែជំនាន់យាយគាត់នៅតាំងពីក្មេងៗដាក់ដើមដូងនេះស្ងប់ស្ងាត់ល្អហើយដើមដូងវិញបើឲ្យគេឡើងគេមិនឡើងទេគេថាខ្ញុំសួរគេទេគេថាគេអត់ឡើងទេពោះពេកគេចាំតែដល់ពេលទុំធ្លាក់តែម្ដងហើយនៅពេលដែលខ្ញុំមកដល់ពេលព្រឹកព្រលឹមពិតជាស្រស់ស្រាយខ្លាំងមែនតើតិចល្អហើយទេសភាពយើងថតរូបថតអីក៏ស្អាតដែរកន្លែងនេះផងដែរគឺឃើញឧស្សាហ៍មានគេមកថតរូបហើយក៏គេមកថតរឿងកន្លែងហ្នឹងដែរទៅតំបន់កន្លែងនេះគឺស្ងប់ស្ងាត់ល្អមកទៅគឺស្រស់ស្រាយជាមួយនឹងដើមដូងបើសិនជាដូចសមុទ្រនេះនឹងអេនប៉ុណ្ណាទេហើយនៅតូបគាត់ហ្នឹងក៏មានកន្លែងរឹងឲ្យយើងអង្គុយសម្រាប់ផងដែរណាហើយកុំភ្លេចទៅលេងទាំងអស់គ្នានៅជើងភ្នំសំពៅហ្នឹងទេអរគុណច្រើនជម្រាបលា